គាត់នឹងក៏មានអ្វីដែលគាត់ចង់ធ្វើដែរចឹងឡើយតែមជួយយើងនឹងអ្វីដែលគាត់ចង់ធ្វើនឹងវាមិនបានសម្រេចគាត់ត្រូវយកលុយទៅធ្វើអ្វីដែលគាត់ចង់ធ្វើចឹងណា